Please click subscribe and click ring to get new videos. បាទលោកនាងជាទីមេត្រីបាទទោះបីជាលោកហ៊ុនសែននៅតែប្រកាន់ចំហតឹងរឹងថាគ្មានទេការចរចាហើយថាការបោះឆ្នោតជាតិនៅពេលខាងមុខនឹងប្រព្រឹត្តទៅតាមការគ្រោងទុកក៏ប្រធានចលនាសង្គ្រោះជាតិគឺលោកសំរងស៊ីនៅតែទទូចឲ្យមានការចរចាដើម្បីរកដំណោះស្រាយសមស្របឲ្យបានឆាប់ឆាប់រវាងអ្នកនយោបាយខ្មែរទាំងនេះលោកសំរងស៊ីបានស្នើឲ្យលោកហ៊ុនសែនទុកបញ្ហាបុគ្គលមួយដុំសិននិងយកបញ្ហាជាតិមកដោះស្រាយបាទសូមលោកនាងទស្សនាបទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយលោកសំរងស៊ីនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីនៅមុននេះបន្តិចដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីពីចម្ងាយបាទជម្រាបសួរបាទបាទលោកសំរងស៊ីយើងបានឃើញការបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook របស់លោកជាពិសេសលោកបានស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឲ្យដាក់អារម្មណ៍ផ្ទាល់ខ្លួននឹងទុកមួយដប់សិនហើយយកប្រយោជន៍ជាតិជាធំតើមានហេតុផលអីនៅពីក្រោយនេះបានជាលោកសំរងស៊ីបានស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដាក់អារម្មណ៍ផ្ទាល់ខ្លួនមួយដប់សិននោះបាទខ្ញុំក៏សង្កល់ឃើញថាបុគ្គលខ្លះយកតែកំហឹងផ្ទាល់ខ្លួនដាក់មុខមិនគិតអំពីផលប្រយោជន៍ប្រទេសជាតិដែលតម្រូវឲ្យយើងដាក់កំហឹងរបស់ខ្លួនអារម្មណ៍របស់ខ្លួនដាក់មួយលើទៅយើងត្រូវគិតពីផលប្រយោជន៍រួមផលប្រយោជន៍សាធារណៈផលប្រយោជន៍ជាតិបើយើងធ្វើជាមេដឹកនាំយើងមិនត្រូវយកតែរឿងផ្ទាល់ខ្លួនរឿងបុគ្គលគេជេរខ្លួនគេថាឲ្យខ្លួនខឹងខ្លួនក្តៅក្រហាយយកមកធ្វើជាឧបសគ្គដើម្បីរារាំងមិនឲ្យមានដំណោះស្រាយត្រឹមត្រូវចំពោះបញ្ហាជាតិបាទបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយពីលោកត្រឡប់មកពីប្រជុំកំពូលអាស៊ានហើយនិងអូស្ត្រាលីវិញហ្នឹងលោកមានប្រសាសន៍ថាតាមពិតហ្នឹងចរចាគាត់នឹងបិទផ្លូវចរចាឲ្យពីព្រោះថាគឺខាងគណៈបកប្រឆាំងនឹងហើយដែលនាំឲ្យមានការដុតរូបទីមួយដែលធ្វើឲ្យលោកនឹងខឹងខ្លាំងមែនទែនដូច្នេះមានន័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ចង់ចរចាដែរតើលោកសំរងស៊ីអាចធ្វើការសន្និដ្ឋានបែបនេះដែរទេបើយើងចង់ចរចាបើយើងមានភាពស្មោះត្រង់ទៅវិញទៅមកដើម្បីបំរើផលប្រយោជន៍ជាតិយើងត្រូវតែបំភ្លេចចោលមួយរយៈពេលទៅអារឿងផ្ទាល់ខ្លួនអារឿងបុគ្គលដែលគេធ្វើឲ្យយើងខឹងហើយយើងកុំទៅដើរលៀបពណ៌គេចោលប្រកាន់គេទៅចាប់គេដាក់គុកយកគេធ្វើជាចំណាក់ខ្មាំងខឹងគោទៅវាយរទេះវាមិនត្រឹមត្រូវទេវប្បធម៌សន្តិនិកគឺគេអនុវត្តទូទាំងពិភពលោកក្នុងប្រទេសស៊ីវិល័យទាំងអស់ប្រទេសដែលកាន់អធិបតេយ្យបតីទាំងអស់គឺគេអនុវត្តវប្បធម៌សន្តិនិកយ៉ាងពិតប្រាកដតែនៅស្រុកខ្មែរអ្វីคล้ายទាំងអស់អធិបតេយ្យបតីក៏คล้ายនិតរកក៏คล้ายអភិវឌ្ឍក៏คล้ายឥឡូវវប្បធម៌សន្តិនិកក៏คล้ายព្រោះវាមិនមានទឹកចិត្តស្មោះត្រង់ហើយវាមានតែការគម្រាមកំហែងការបំផិតបំភ័យសន្តិនិកគឺសន្តិនិកស្មើភាពគ្នាមិនត្រូវមានភាគីណាមួយគម្រាមកំហែងបើសន្តិនិកមិនយល់ស្របតាមគេចាប់ដាក់គុកគេបង្កមកគេបង្កើតសំណុំរឿងយកតឡាកាអាយ៉ងរបស់គេមកគៀបសង្កត់យើងនឹងមិនមែនហៅថាសន្តិនិកទេតែខ្ញុំមានជំនឿថាមិនយូរមិនឆាប់ខ្មែរយើងទាំងអស់គ្រប់ភាគីទាំងអស់នឹងយល់ច្បាស់ថាមានតែវប្បធម៌សន្តិនិកពិតប្រាកដទេដែលជាមូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យដែលជាមូលដ្ឋាននៃសន្តិភាពសង្គមយើងត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងចេញផ្នត់គំនិតសប្តាហ៍នេះគឺបណ្ដាលមកពីវប្បធម៌ចាស់គឺវប្បធម៌ហិង្សាវប្បធម៌គម្រាមកំហែងវប្បធម៌និទានភាពហើយវប្បធម៌ដ៏ប្រៃផ្សៃនេះគឺជាសំណល់ដ៏អាក្រក់បំផុតពីរបបខ្មែរក្រហមថ្ងៃណាមួយបើយើងជំរះខ្លួនយើងឲ្យស្អាតកុំឲ្យមានអាសំណល់ពីខ្មែរក្រហមទៀតពេលនឹងយើងនឹងចាប់យកវប្បធម៌សន្តិនិកយ៉ាងពិតប្រាកដបានហើយបាទតកតងនឹងវប្បធម៌សន្តិនិកនេះលោក
សំរងស៊ីមានប្រសាសន៍ថាពីម្ខាងទៀតនឹងហាក់ដូចជាមិនមានសុចរិតភាពសោះនៅក្នុងវប្បធម៌សន្តិនិននេះក៏ប៉ុន្តែពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញលោកសំរងស៊ីប្រហែលជាធ្លាប់ឮហើយគាត់ចោទទៅលោកសំរងស៊ីវិញថាជាវប្បធម៌សន្តិនិនមួយដែលចាប់ដៃហើយជន់ជើងតើអាការដែលវប្បធម៌សន្តិនិនរវាងលោកសំរងស៊ីហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមិនដំណើរការពីមុនមកនោះមកខាងចោតមកខាងថាមិនមានសុចរិតភាពមកខាងទៀតថាគាត់ថាមិនមានសុចរិតភាពដែរគឺចាប់ដៃជន់ជើងអីជាដើមតើលោកអាចយកបទពិសោធន៍នៃវប្បធម៌សន្តិនិនដែលមិនសម្រេចបានកាលពីលើកមុននឹងយកមកអនុវត្តនៅក្នុងបើសិនជាមានការចរចាមានសន្តិការសន្តិនិនឡើងវិញដើម្បីឲ្យការសន្តិនិនលើកនេះគឺជាការសន្តិនិនមួយដែលប្រកបដោយសុចរិតភាពបានបាទលោកខ្ញុំមិនប្រើភាសាលោកហ៊ុនសែនទេភាសាលោកហ៊ុនសែនសឹកតែរឿងផ្ទាល់ខ្លួនទាំងអស់អ្នកនេះធ្វើឲ្យអ្នកនោះខឹងអ្នកនេះជាន់ជើងអ្នកនោះអ្នកនោះមិនសប្បាយចិត្តអ្នកនោះក្តៅក្រហាយអាហ្នឹងរឿងបុគ្គលឯតើបើយើងសន្តិនិកក្នុងឋានៈយើងជាអ្នកដឹកនាំយើងសន្តិនិកដើម្បីផលប្រយោជន៍ជាតិកុំយកអាកំហឹងផ្ទាល់ខ្លួនអាគំនុំគុំគួនផ្ទាល់ខ្លួនអាខាអាការខឹងក្តៅក្រហាយចង់កម្ចាត់គេខ្ញុំអត់មានរឿងអីនិយាយទេបើមិនចង់និយាយជាមួយសំរងស៊ីនិយាយជាមួយលោកកឹមសុខាទៅនិយាយជាមួយអេងឆៃអៀងទៅនិយាយជាមួយមូសុខួរទៅនិយាយជាមួយសង្គមស៊ីវិលទៅនិយាយជាមួយលោកចិនចាំបុតទៅនិយាយជាមួយអង្គការផ្សេងៗដែលគេមានទៅធ្វើអីគាត់ជារឿងបុគ្គលតែគាត់យកលេសថាខ្ញុំធ្វើឲ្យគាត់ខឹងជាបុគ្គលសំរាមស៊ីបុគ្គលហ៊ុនសែននេះមិនមែនសំខាន់ទេរឿងនឹងកំពេចកំពុករឿងបុគ្គលជារឿងកំពេចកំពុកទេយើងគួរណាស់តម្កល់ផលប្រយោជន៍ជាតិជាធំហើយយកពីរឿងប្រទេសជាតិយកមកនិយាយឈប់យករឿងបុគ្គលយកមកនិយាយទៅហើយបើមិនពេញចិត្តសំរាមស៊ីទេសូមឲ្យអនុវត្តសន្តិនិកវប្បធម៌សន្តិនិកនេះយ៉ាងពិតប្រាកដជាមួយជនជាតិខ្មែរជាច្រើនទៀតដែលគេស្រឡាញ់ជាតិដែលគេចង់ឲ្យមានអធិបតេយ្យប្រទេសដែលគេចង់ឲ្យប្រទេសយើងរុងរឿងអញ្ចឹងសូមអនុវត្តវប្បធម៌សន្តិនិកនេះដោយមានទឹកចិត្តស្មោះត្រង់ហើយឈប់យករឿងបុគ្គលយកមកនិយាយទៀតទៅបាទអរគុណលោកសំរងស៊ីដែលបានបកស្រាយនេះប៉ុន្តែលោកបានលើកឈ្មោះខ្ញុំនៅក្នុងនឹងដែរការពិតនឹងខ្ញុំរាយការណ៍ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមអាស៊ីសេរីនេះ20ឆ្នាំហើយប៉ុន្តែលោកប្រហែលជាមិនចោះចាយនឹងជាមួយនឹងខ្ញុំទេខ្ញុំគ្រាន់តែជាអ្នកកសែតទេបាទតកតងនឹងរឿងលោកបានមានប្រសាសន៍ទៅលោកសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកុំអោយយករឿងផ្ទាល់ខ្លួនរឿងបុគ្គលផ្ទាល់ខ្លួននឹងយកមកធ្វើជាកំហឹងហើយវាធ្វើឲ្យលុបបំបាត់អាកិច្ចចរចាដែលដើម្បីជាប្រយោជន៍ជាតិជាធំនោះក៏ប៉ុន្តែខ្ញុំចង់សួរទៅលោកសំរងស៊ីអញ្ចេះទៅវិញប្រសិនបើដៃគូពិភាក្សារបស់លោកគាត់ជាមនុស្សដែលប៉ះពាល់រឿងផ្ទាល់ខ្លួនតិចមិនបានហើយទីបំផុតទៅគាត់លូតគាត់ខឹងធ្វើឲ្យគាត់នឹងបំភ្លេចប្រយោជន៍ជាតិទៅតើពីខាងលោកវិញអាចសម្របសម្រួលបានទេដើម្បីជៀសវាងកុំឲ្យលើកបញ្ហាផ្ទាល់ខ្លួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីកុំឲ្យគាត់ខឹងនោះបាទខ្ញុំថាយើងត្រូវតែសាក់លបងជានិច្ចមិនមានន័យថាបើយើងមិនបានជោគជ័យលើកដំបូងយើងឈប់យើងមិនចាំបាច់សាក់លបងទៀតទេដូចយើងប្រឡងបើយើងប្រឡងម្ដងលើកទី1មិនជាប់យើងត្រូវតែខិតខំរៀនសូត្របន្ថែមទៀតទៅប្រឡងទៀតប្រឡងរហូតដល់ជាប់ដូច្នេះបើយើងសាក់លបងនិយាយគ្នាមិនទាន់បានសម្រេចលើកទី1ចាំលើកទី2ចាំលើកទី3យើងត្រូវតែខិតខំត្រូវតែខំប្រឹងប្រែងធ្វើម៉េចឲ្យវប្បធម៌សន្តិនិននេះវាចាក់ឬចាក់គល់មិនមែនផលប្រយោជន៍ហ៊ុនសែនមិនមែនផលប្រយោជន៍សំរាមស៊ីទេគឺផលប្រយោជន៍ប្រទេសជាតិតើតើមានវប្បធម៌សន្តិនិនបានស្រុកយើងសង្គមយើងអាចស្គាល់នៅសន្តិភាពពិតប្រាកដសន្តិភាពទាំងរាងកាយសន្តិភាពទាំងផ្លូវចិត្តខ្មែរចេះស្រឡាញ់ខ្មែរចេះគោរពខ្មែរមិនធ្វើបាបខ្មែរដូចសពថ្ងៃបាទការសន្តិនិននេះជាការចាំបាច់ណាស់កុំយកវប្បធម៌សន្តិនិនមកភ្ជាប់ជាមួយបុគ្គលណាទាំងអស់វប្បធម៌សន្តិនិនគឺជាផ្នត់គំនិតថ្មីមួយដែលយើងត្រូវចាប់យកមកអនុវត្តទាំងអស់គ្នា
បាទដែលហេតុថាពេលនេះយើងតែជែកគ្នារវាងខ្ញុំបាទសម្ភារជាមួយនឹងលោកសំរងស៊ីខ្ញុំចង់បានជាថ្មីម្ដងទៀតខ្ញុំចង់បានជំហរលោកសំរងស៊ីវិញម្ដងលោកថាបើសិនជាប្រឡងមិនជាប់លើកទី1ទេប្រឡងទី2ប្រឡងទី3តើការដែលនឹងឧបមាថាបើជាទៅប្រឡងលើកទី2នេះមានកិច្ចសន្ទនាវប្បធម៌សន្ទនាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខាងលោកសំរងស៊ីវិញមានអីដែលជាមេរៀនបទពិសោធន៍ចាស់ហើយលោកធ្វើឲ្យខុសគ្នាពីលើកមុនបែបណាដើម្បីកាន់តែធ្វើឲ្យភាគីចរចាទាំងពីរនឹងកាន់តែត្រូវគ្នាបាទខ្ញុំចង់ឲ្យមានការសម្របសម្រួលប៉ិនមិនឲ្យមានការរំលោភគោលការណ៍សិលធម៌គោលការណ៍ប្រជាធិបតេយ្យទេមិនមែនក្រុមតែចង់ឲ្យបុគ្គលម្នាក់មិនសบายចិត្តត្រូវថ្នមចិត្តគាត់ត្រូវយកចិត្តគាត់ប៉ុន្តែធ្វើឲ្យមានការរំលោភគោលការណ៍ប្រជាធិបតេយ្យគឺអត់ដាច់ខាតអ្វីដែលសន្តិនិកពីមុនលោកហ៊ុនសែនសង្ឃឹមថាគាត់និយាយអីខ្ញុំទទួលយកទាំងអស់ប៉ុន្តែរឿងខ្លះខ្ញុំទទួលយកអត់បានទេពីព្រោះវាផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យខ្ញុំមិនអាចទទួលយកបានទេគោលការណ៍សិលធម៌សច្ចធម៌យុត្តិធម៌ទោះជាគេគម្រាមកំហែងយ៉ាងម៉េចគេបង្កសំណុំរឿងឲ្យតឡាការគេដាក់ទោសខ្ញុំដល់ណាតាមចាប់ដាក់គុកខ្ញុំតាមចាប់សម្លាប់តាមលួចសម្លាប់ខ្ញុំយ៉ាងណាក៏ខ្ញុំអត់ខ្លាចដែរអញ្ចឹងលោកហ៊ុនសែនត្រូវយល់ថាមានកូនខ្មែរខ្លះមិនចុះញោមតាមអ្វីដែលគាត់សម្លុតអត់ចង់បានលៀបសក្ការៈពីគាត់ទេគឺក្រំតែចង់ឲ្យមានការគោរពយុត្តិធម៌ក្នុងសង្គមយុត្តិធម៌សម្រាប់ប្រជារាស្ត្រខ្មែរគឺគោលការណ៍ប្រជាធិបតេយ្យហើយធ្វើតាមអ្វីដែលប្រជារាស្ត្រខ្មែរចង់បានគឺបោះឆ្នោតឲ្យបានត្រឹមត្រូវទៅយើងមិនចាំបាច់ជជែកគ្នាអ្នកណាខុសអ្នកណាត្រូវទេឲ្យប្រជារាស្ត្រខ្មែរធ្វើជាចៅក្រមធ្វើជាអ្នកសម្រេចចុងក្រោយតាមរយៈការបោះឆ្នោតនឹងហើយគេហៅថាគោលការណ៍ប្រជាធិបតេយ្យបាទកន្លងមកនេះក្រៅតែពីវប្បធម៌សន្តិនិននេះលោកសំរងស៊ីក៏ធ្លាប់មានការចរចាផ្លាស់ប្ដូរគ្នាទៅវិញទៅមកនឹងច្រើនណាស់ហើយជាទូទៅនឹងតែងតែពីខាងលោកសំរងស៊ីនឹងត្រូវគេចោទប្រកាន់ថាទៅចរចាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីគ្រាន់តែបំពេញមុខឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសំរងស៊ីបែបធ្លាប់ឮហើយនៅពេលដែលមានការចរចាលោកវិលទៅបាទទៅវិញដើម្បីចូលប្រទេសកម្ពុជាវិញគឺពេលនោះគឺថាលោកសុកចិត្តទៅបោះឆ្នោតដើម្បីឲ្យមានការផ្លាស់ប្ដូររដ្ឋធម្មនុញ្ញពីការសម្រេចកិច្ចការដោយយកសម្លេង2ភាគ3ឲ្យមនៅ 50% បូក1អីជាដើមដែលធ្វើឲ្យមនុស្សមួយចំនួននៅតែរិះគន់ថាលោកសំរងស៊ីឲ្យតែពេលណាចរចាជាមួយនឹងលោកហ៊ុនសែនតែងតែធ្វើឲ្យលោកហ៊ុនសែនចំណេញផ្នែកនយោបាយទៅលើលោកហ៊ុនសែនហើយធ្វើឲ្យស្ថានភាពប្រទេសជាតិនឹងកាន់តែឈានចូលទៅរបបផ្ដាច់ការបន្តិចម្ដងបន្តិចម្ដងមានការចរចាក្រោយការបោះឆ្នោតឆ្នាំ2013ជាដើមដែលជាការចរចាមួយធ្វើឲ្យខាងតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចូលទៅក្នុងសភាជាដើមទីបំផុតនឹងគឺគ្រាន់តែនេះគឺជាសម្ដីរបស់អ្នកដែលវិភាគទេគឺថាគ្រាន់តែចូលទៅដើម្បីបង្គ្រប់កិច្ចសភាធ្វើឲ្យសភាលោកពីសភានោះគឺឲ្យคลายទៅជាសភាគ្រប់ទឹកហើយទីបំផុតទៅនឹងគឺធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងនៅតែកាន់អំណាចផ្ដាច់ការបានដដែលតើផែនការឧបមាថាបើសិនជាមានការជំរុញពីអន្តរជាតិជាពិសេសមានការជំរុញពីប្រទេសមហាអំណាចដ៏ធំមួយហើយដែលមានឥទ្ធិពលមួយនៅលើប្រទេសកម្ពុជានេះគឺជាប្រទេសជប៉ុននេះបើសិនជាការជួយជំរុញទាំងអស់នេះធ្វើឲ្យមានការចរចានយោបាយឡើងវិញមែនតើលោកសំរងស៊ីនឹងធ្វើបែបណាដើម្បីឲ្យស្ថានភាពនឹងប្រកាសជាបានល្អឡើងវិញប្រកាសឲ្យមានប្រជាធិបតេយ្យនឹងឡើងវិញមានការបោះឆ្នោតដោយសេរីនឹងយុទ្ធធរជិះវៀងគ្រាន់តែចូលទៅដើម្បីប្រគ្រប់កិច្ចឲ្យធ្វើឲ្យស្ថានភាពប្រទេសកម្ពុជាកាន់តែដុនដាបទៅបាទសូមជឿលោកក្នុងការតស៊ូរបស់ខ្ញុំជាង20ឆ្នាំហើយខ្ញុំបានធ្វើឲ្យមានការផ្លាស់ប្ដូរយ៉ាងច្រើនក្នុងសង្គមប្រទេសកម្ពុជាកាលពី20ឆ្នាំមុនខ្ញុំជាបុគ្គលម្នាក់ឯងសឹកដែលចេញមុខតតាំងជាមួយរដ្ឋាភិបាល
ដែលមានគណៈបកប្រជាជនផងគណៈបកហ៊ុនសែនបាច់ផងហើយខ្ញុំក៏បានបង្កើតគណៈបកថ្មីនេះមិនមែនដើម្បីកំដរនរណាទេគឺដើម្បីបង្កើនកម្លាំងប្រជាធិបតេយ្យអញ្ចឹងតាំងពីគណៈបកជាតិខ្មែរគណៈបកសំសំរាំងស៊ីគណៈបកសង្គ្រោះជាតិយើងបានធ្វើឲ្យកម្លាំងប្រជាធិបតេយ្យកើនឡើងយ៉ាងសន្ធឹកសន្ធាប់ពីម្នាក់ឯងសុទ្ធតំណាងរាស្ត្រតែមួយកើនដល់តំណាងរាស្ត្រ15ពី15កើនទៅដល់23ពី23កើនទៅដល់26 26កើនជាមួយគណៈបកសិទ្ធិមនុស្ស29ពី29ឡើងដល់55តំណាងរាស្ត្រនៅរដ្ឋសភាធ្វើឲ្យលោកហ៊ុនសែនភ័យស្លន់ស្លោហើយធ្វើឲ្យលោកហ៊ុនសែនផ្លាស់ប្ដូររបៀបប្រកួតប្រជែងដោយសារយើងប្រកួតប្រជែងឈ្នះយើងកាន់តែឡើងដឹងថាឡើងឈ្នះគាត់ហើយគាត់បានឲ្យគេមិនផ្សាយលទ្ធផលពិតប្រាកដជាសន្លឹកឆ្នោតគេគាត់ឲ្យផ្សាយសម្លេងលទ្ធផលជាកៅអីប៉ុន្តែដឹងថាកៅអីគាត់បាន68កៅអីគណៈបកសង្គ្រោះជាតិ55កៅអីនោះមិនមែនលទ្ធផលពិតប្រាកដទេលទ្ធផលពិតប្រាកដគឺគណៈបកសង្គ្រោះជាតិបាទឈ្នះគណៈបកប្រជាជនទៅហើយនឹងមិនមែនកំដរទេនឹងគឺថាធ្វើឲ្យកម្លាំងប្រជាបតីកើនឡើងនាំមកដោយសេចក្តីសង្ឃឹមឲ្យប្រជារាស្ត្រខ្មែរថាអ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌ត្រូវតែឈ្នះមិនយូរមិនឆាប់ត្រូវតែឈ្នះនឹងហើយដែលធ្វើឲ្យលោកហ៊ុនសែនភ័យខ្លាចគាត់ឈប់ហ៊ានបោះឆ្នោតឃើញទេយើងលេងល្បែងបោះឆ្នោតរហូតដល់កម្រិតមួយគាត់ឈប់ហ៊ានលេងល្បែងបោះឆ្នោតខ្ញុំចង់និយាយពីការបោះឆ្នោតត្រឹមត្រូវមានការប្រកួតប្រជែងពីគណៈបក្សសង្គ្រោះជាតិដល់គណៈបក្សសង្គ្រោះជាតិខ្លាំងពេកទៅគាត់ដឹងថាគាត់នឹងចាញ់បានគាត់រំលាយគណៈបក្សសង្គ្រោះជាតិនេះដែលនាំមកប្រតិកម្មទូទាំងពិភពលោកគេថ្កោលទោសគាត់គ្រប់គ្នាគ្រប់ទិសទីនឹងបង្ហាញថាភាពទន់ខ្សោយរបស់គាត់ការគាត់បាញ់បាត់កិត្តិយសគាត់ខ្លាចទៅជាមនុស្សប្រៃផ្សៃចងេងចងាងនឹងមិនមែនកំដរទេធ្វើឲ្យគាត់កាន់តែយើងនិយាយថាវាបាត់ស្មារតីជាមនុស្សធម្មតាទៅជាមនុស្សដូចរបៀបគាត់នេះនឹងជាជ័យជំនះរបស់យើងហើយជាជ័យជំនះរបស់ប្រជារាស្ត្រខ្មែរទាំងមូលហើយដែលសហគមន៍អន្តរជាតិទាំងមូលជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិផងដែរនេះជាស្ថានភាពថ្មីដែលមិនដែលមានពីមុនមកទេដោយសារតែការតស៊ូរបស់យើងក្នុងរយៈពេលមួយយើងត្រូវតែនិយាយគ្នាខ្លះពីព្រោះมันអាចកាត់ចាក់គ្នាទេតែក្រោយពីការបោះឆ្នោតយើងចង់ជៀសវាងកុំឲ្យមានអំពើហិង្សាដូច្នេះយើងចរចាបានជោគជ័យចរចាឲ្យបដូកជបដល់បដូកជបកជបបានហើយបានលទ្ធផលឃុំឃើញថាយើងអត់មានចោះសម្លេងទេមានតែឡើងបានធ្វើឲ្យលោកហ៊ុនសែនកាន់តែភ័យគាត់ដូកជបអត់បានពីព្រោះគណៈបក្សសង្គ្រោះជាតិដែលជំរុញឲ្យមានការផ្លាស់ប្ដូរកជបឥឡូវមានគាត់តែរំលាយគណៈបក្សសង្គ្រោះជាតិតែម្ដងនេះឃើញថាការវិវត្តស្ថានភាពនៅប្រទេសកម្ពុជាមានការប្រែប្រួលច្រើនណាស់ពីព្រោះយើងដើរផ្លូវត្រូវយើងដើរផ្លូវប្រជាធិបតេយ្យលោកហ៊ុនសែនគាត់ចាញ់គាត់ថយគាត់ទៅដើរផ្លូវផ្ដាច់ការដើរផ្លូវតាមរបៀបផ្ដាច់ការទៅវិញដែលធ្វើឲ្យអន្តរជាតិថ្កោលទោសគាត់ហើយធ្វើឲ្យប្រជារាស្ត្រខ្មែរកាន់តែមានចិត្តផុសផុលចង់ឲ្យមានការផ្លាស់ប្ដូរតាមជីវិតជំនាញតាមបែបបទប្រជាធិបតេយ្យនឹងជាជោគជ័យគណៈបក្សសង្គ្រោះជាតិដ៏ធំហើយខ្ញុំជឿថាស្ថានភាពថ្មីនឹងជំរុញឲ្យមានការផ្លាស់ប្ដូរយ៉ាងជាក់ស្ដែងពីព្រោះលោកហ៊ុនសែនមិនអាចធ្វើអ្វីដែលគាត់កំពុងតែធ្វើបានតទៀតទេបាទអរគុណលោកសំរេងស៊ីក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះនៅមានសំណួរមួយជាសំខាន់សំណួរនេះគឺលេចចេញពីខាងផ្ទៃក្នុងគណៈបកសង្គ្រោះជាតិខ្លួនឯងផ្ទាល់ផងហើយក៏ស្រដៀងទៅនឹងអ្វីដែលខ្ញុំបាទធ្លាប់បានសម្ភាសលោកបណ្ឌិតកែមលីនៅពេលដែលលោកមានជីវិតនៅឡើយហ្នឹងលោកតែងតែមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចអនុញ្ញាតឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិទាំងពីរគឺលោកសំរងស៊ីហើយនិងលោកកឹមសុខាហ្នឹងអាចធ្វើការរួមគ្នាបានទេលោកត្រូវតែបំបែកដើម្បីកុំឲ្យលោកទាំងពីរធ្វើការបានពីព្រោះ
ជាលទ្ធផលលោកក៏មានប្រសាសន៍ខ្លួនឯងហើយការដែលរួមគ្នារវាងលោកសំរងស៊ីគឺគណៈបកសំរងស៊ីហើយនឹងកឹមលោកកឹមសុខាគណៈបកសិទ្ធិមនុស្សនឹងគឺធ្វើឲ្យមានកម្លាំងកាន់តែខ្លាំងហើយធ្វើឲ្យការបោះឆ្នោតនឹងធ្វើឲ្យដណ្ដើមបានជ័យជំនះនឹងរហូតដល់លោកមានប្រសាសន៍ថា55អាសនៈនឹងហើយនឹងគឺបើសិនជាបោះត្រឹមត្រូវមានយុត្តិធម៌ត្រឹមត្រូវនឹងអាចច្រើនជាងនឹងថាវ៉ាដាច់គណៈបកប្រជាជនកម្ពុជាផងដូច្នេះការព្រួយបារម្ភនេះគឺពីមជ្ឈដ្ឋានខាងក្រៅក៏ព្រួយបារម្ភថាពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមបំបែកមិនឲ្យលោកទាំងពីរនឹងធ្វើការជាមួយគ្នាបាននៅផ្ទៃក្នុងគណៈបកនឹងក៏មានការព្រួយបារម្ភដែរខ្លាចក្រែងលោកសំរងស៊ីបង្កើតចលនាសង្គ្រោះជាតិដាក់គំនាបទៅទីបំផុតក៏បានចរចាទៅហើយទីបំផុតទៅក៏បែកចេញពីលោកកឹមសុខាតើជំហររបស់លោកកឹមសុខាលោកសំរងស៊ីយ៉ាងណាដែរចំពោះបញ្ហានេះបាទខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាគណៈបកសង្គ្រោះជាតិរក្សាឲ្យពង្រឹងឯកភាពរបស់ខ្លួនជានិច្ចកឹមសុខាហើយសំរងស៊ីជាមនុស្សតែមួយទេគឺជាដៃគូស្លាប់រស់ដើម្បីសង្គ្រោះជាតិខ្ញុំបង្កើតចលនាសង្គ្រោះជាតិនេះក្រំតែរៀបចំជាឧបករណ៍មួយដើម្បីធ្វើឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញគណៈបកសង្គ្រោះជាតិត្រូវគេរំលាយគណៈបកសង្គ្រោះជាតិត្រូវគេប្រកាសថាមិនមានជីវិតតទៀតមិនធ្វើសកម្មភាពអីបានទេពីព្រោះរឿងគេរំលាយលើกระดาษនេះធ្វើឲ្យយើងជួបការលំបាកខ្លះដែរអញ្ចឹងហើយបានយើងត្រូវបង្កើតចលនាមួយដែលគ្មាននរណារំលាយបានទេទាំងនៅក្នុងស្រុកទាំងនៅក្រៅប្រទេសគឺមានចលនាសង្គ្រោះជាតិនេះគឺរស់រវើកចលនាសង្គ្រោះជាតិមានថ្នាក់ដឹកនាំដែលមានសេរីភាពពេញលេញដែលជួបជុំគ្នាអាចបានសម្រេចគ្រប់ពេលវេលាហើយដែលគ្មាននរណាមករារាំងយើងបានអញ្ចឹងយើងត្រូវការឧបករណ៍ដូចជាចលនាសង្គ្រោះជាតិនេះដើម្បីជំរុញឲ្យគណៈបកសង្គ្រោះជាតិនឹងគឺរក្សាសកម្មភាពរបស់ខ្លួនជានិច្ចអត់មានការបែកបាក់គ្នាទេខ្ញុំសុខចិត្តដកខ្លួនថយឲ្យលោកកឹមសុខាធ្វើជាប្រធានគណៈបកសង្គ្រោះជាតិហើយធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតពេលណាខ្ញុំគាំទ្រឲ្យលោកកឹមសុខាធ្វើជានាយករដ្ឋមន្ត្រីធ្វើម៉េចឲ្យតែមានការផ្លាស់ប្ដូរជីវិតជំនាញតាមបែបបទប្រជាធិបតេយ្យបាទខ្ញុំបាទអរគុណណាស់ដែលបានឮពីចំហររបស់លោកសំរងស៊ីនៅពេលនេះសំណួរយ៉ាងខ្លីមួយទៀតតើលោកសំរងស៊ីមានជំនឿទុកចិត្តប៉ុណ្ណាដែរចំពោះថាអាចនឹងមានការចរចាក្រោយពីមានការជួបគ្នារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងទីប្រឹក្សាជាន់ខ្ពស់របស់លោកនាយករដ្ឋមន្ត្រីជប៉ុននេះក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះបន្ទាប់ពីមានការជួបគ្នារវាងភាគីជប៉ុននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហាក់ដូចជានៅតែមានជំហរថានឹងមិនចរចាជាមួយពួកជាប់គុកមិនចរចាជាមួយនឹងពួកដែលមានទោសអីជាដើមប្រទេសកម្ពុជាមិនមែនជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់បុគ្គលណាទេមិនមែនយកប្រទេសកម្ពុជាធ្វើអីបានតាមចិត្តហើយសម្រេចអ្វីបានតាមចិត្តចង់ផ្ទេរប្រទេសកម្ពុជាទៅឲ្យក្រុមគ្រួសារខ្លួនដឹកនាំពេលក្រោយมันអាចធ្វើអញ្ចឹងបានទេហើយអ្វីដែលយើងឃើញសព្វថ្ងៃស្ថានភាពសព្វថ្ងៃនេះគឺមិនដែលមានទេពីមុនមកมันដែលមានទេអំណាចប្រជាដែលធ្វើដល់កម្រិតហ្នឹងនាំឲ្យមានប្រតិកម្មយ៉ាងខ្លាំងទាំងពីប្រជារាស្ត្រខ្មែរទោះជាលោកមិនហ៊ាននិយាយស្ដីតែខ្ញុំដឹងថាក្នុងចិត្តប្រជារាស្ត្រខ្មែរមានការជាចាប់យ៉ាងខ្លាំងហើយមានការចង់ឲ្យមានការផ្លាស់ប្ដូរនឹងកាន់តែខ្លាំងឡើងថែមទៀតតែពីសំណាក់សហគមន៍អន្តរជាតិមានប្រតិកម្មហើយមានការរៀបចំវិធានការច្រើនបែបយ៉ាងដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតត្រឹមត្រូវនិងពិតប្រាកដទោះជាបុគ្គលខ្លះអះអាងថាទេមិនព្រមទេគាត់ដាច់អហង្ការនៅតែរក្សាគោលជំហររបស់គាត់តែទៅមិនរួចទេសម័យនេះមិនមែនធ្វើអ្វីបានតាមចិត្តទេ
chẳng thêm nơi tại miền chấm nửa hay miền chấm nửa trên nịch than đã rạp ná và chia đi các mẹ dù chúc bác ông bì ca đại dương trời ca ở miền ca phát đô nơi bởi tế Campuchia hay ở ruộng cầm lãng nơi chấm rinh ở miền ca phát đô lại quam trơ tèm cho là na sang phố chết tèm cả nạ phạm sang phố chết hay đã rạp ná dương khách không thua ca lưu cha ăn đã chết đảm bây promote cầm lãng bởi tế bởi tay tu tèm bị phốp lộ bởi tế Campuchia dương miền mít ปิดประกาศมิดสมัครตรองก็ระยะนั้นมิดเช้านะเฮ้ยเกออันนัดอาโซไปเชียร์ได้ขมายเช้านะยืนกลุ่มกงไตเรียกจำเอาเมียนไปเชียร์นาคาเจสได้เดี๋ยวเมียนประสิทธิภาพดามไปจุ่มรุ่งดามไปบังคับเอาจนประกาศเจสกายครัวในประเทศกัมพูชาลูกสามเรศีโอปมาธาเบอร์ปีนี้ลูกนิยุรัฐบัตรไรฮุนเซนกับปุงแต่สดับภาษาระบบลูกสามเรศีสดับกาบสายระบบอาซีไรปีนี้ตาลูกมีนปีเอดังใบติเจตัวจมวยหนึ่งลูกฮุนเซนปีนี้บัดจำหนึ่งนิยีปรับลูกฮุนเซนโดยขยมปานเลือกแล้วจะเรียบไปเชื่อประรักขมายอันจังน้องขณะยืนจีนัดดักหนอมยืนกลมยกเรื่องบกกลอย่ามองนิเจกลมยกเรื่องตัวล้วนจิตห่มยกเรื่องเชียดจิตห่มตายไอ้เลยนี่เชียดยืงรุมเรืองเตไปเชียดเรียกขมายสบายจัดเตอันตรายเชียดเกยกรุบยืงเตเกยเอาดำไรยืงเตหรือมวยไปยืงแต่ตัวสควอลกาปิดถ้าไอ้เลยนี่ยืงมีนวิบัติทุนเทอร์นะโดยซาตายลัทธิไปเชียดจะปฏิแก่งโดยซาตายไปเชียดเรียกขมายมีนการชื่อจับ กรุ๊ปซับกรุ๊ปบางอย่างแต่อ๊อกลองชีวิตเพียบรู้เนื้อไปจำไทยแต่ว่าลูกพ้องให้ขนมกาเก็บสังกัดอัพเมียนสไลด์เพียบให้คลายรุ่งเนื่องจากวิจัยวิบัติมวยให้หาวิบัติตีปียืนเคยทากิเกาตุกไปเจ้าปุจิไปเจ้าปุจิยืนดอยซาตุงเบอร์รัฐบาลสับไทยคือบัตรบังกิตยุ่งยังทุนเถอะมันได้เคยอันตรายเชิดกิเกาตุกยืนกิเมืองเงยยืนกิท่ายืนนั่งไปใส่ ถ้ามันแม่นไปเชียร์ที่ขมายไปใส่เจจิตุงเวอร์รัฐบาลได้ได้ไปใส่เฮ้ยหนึ่งมิ้นไปเชียร์นาคาอัดเพื่อเอาปักปอลดอลสเตเตอร์เทียบประเทศกัมพูชาพองดอลการิจมราจูงไว้ในประเทศกัมพูชาพองโดยใช้ใบยืนกลมยกพอลใบย่อยบุกกลโยมเอาในเย่ยืนกึศวิพอลใบย่อยเชียดยืนเตยแต่ดังคลุ่น ถ้ามันอ่านเพื่อนจังการเจเจเตยแต่กายคลุ่นเตยแต่กายดมรื้อเอาไว้เดี๋ยวบานเธอขอมาตัวหนึ่งปีนี้ให้กลมข้อกันแต่ชราลังชราลังโดยจะยืนมีการสาวสไตล์ลงไปประมาณไทยประมาณคานิบัต บาดเจ้าจมพูมนุษย์มวยจำนวนแต่เนื้อแต่เมียนกาสเตสเตอร์ใครลูกลูกสามเรียงซีอปมาถ้าเบอร์เซนเจ็บบานเตจอจ่าจมวยลูกนิยรัฐมนตรีฮุนเซนเตอร์หายตีบุพพจน์นั่นคือท่าอาจเละตึกน้องเตะระบบลูกนิยรัฐมนตรีฮุนเซนตีดโดยเชื่อมบานสู่ลูกสามเรียงซีปีข้างดามจังจอจ่าจอหลังจังเตอร์ตีบุพพจน์นั่นคือการแต่เฟื่อยลูกนิยรัฐมนตรีฮุนเซนนั่งปุ่งเรื่องอำนาจบานใต้จมพูปุ่ดแดดเสียสเตอร์ต้องเอาหนูลูกหนึ่งเมียนกาสัญญาหรือมวยเม
ប្រយោជន៍ជាតិអត់មានខុសអីទេហើយចរចាលើកនេះដោយថាដោយសារតែស្ថានភាពវាខុសពីមុនស្ថានភាពឥឡូវនេះគឺដុនដាមែនតើគឺអន្តរជាតិគេតាមដានមែនតើអន្តរជាតិនឹងធ្វើជាសាក់សីផងនឹងធ្វើជាអ្នកធានាផងថាអ្វីដែលយើងសម្រេចជាមួយគ្នាត្រូវតែគោរពអនុវត្តឲ្យបានត្រឹមត្រូវឲ្យបានពេញលេញហើយដោយសារតែអន្តរជាតិធ្វើជាសាក់សីផងអាចធ្វើជាអ្នកធានាផងអាចធ្វើជាអាជ្ញាកណ្ដាលផងអញ្ចឹងលទ្ធផលនៃការចរចានីមួយៗគឺមានការធានាយ៉ាងច្បាស់លាស់មិនមែនអ្នកខ្លះនិយាយបាត់ដៃខ្នងដៃដូចមុនបានទេ
បាទយើងបានដឹងហើយថាពីម្សិលមិញម្សិលមួយថ្ងៃនេះទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីជប៉ុនបានជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយបានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើកទូលាយឲ្យមានការចូលរួមពីគណៈបកប្រឆាំងនៅក្នុងការបោះឆ្នោតនេះតើពីខាងជប៉ុនវិញតើមានបានតាក់ទងហើយមានបាននិយាយអ្វីខ្លះជាមួយនឹងលោកសំរៀងស៊ីដែរទេបាទខ្ញុំដឹងថាប្រទេសជប៉ុនក៏គេប្រកាន់គោលការណ៍ដែរគេមិនស្រឡាញ់ហ៊ុនសែនគេមិនស្រឡាញ់សមរង្ស៊ីទេគេចង់ឲ្យមានការចរចាដើម្បីឈ្មោះទៅរកដំណោះស្រាយដោយសន្តិវិធីហើយឈរលើគោលការណ៍ប្រជាធិបតេយ្យមិនមែនបំពេញចិត្តបុគ្គលនេះបុគ្គលនោះបំពេញចិត្តបកនេះបកនោះទេគឺធ្វើម៉េចឲ្យគោរពគោលការណ៍ប្រជាធិបតេយ្យគោលការណ៍ប្រជាធិបតេយ្យគឺតម្រូវឲ្យមានការបោះឆ្នោតត្រឹមត្រូវមិនឲ្យមានការបោះឆ្នោតលេងសើចបោះឆ្នោតត្រឹមត្រូវគឺត្រូវតែក្នុងគណៈទេសៈនេះគឺត្រូវតែមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិដាច់ខាតមិនអាចផាត់ចោលគណៈបក្សសង្គ្រោះជាតិទេកាលពីឆ្នាំ2013គណៈបក្សសង្គ្រោះជាតិតំណាងយ៉ាងតិចពាក់កណ្ដាលនគរតែឥឡូវមកដល់2018នេះគឺគណៈបក្សសង្គ្រោះជាតិនឹងគឺមានការគ្រប់គ្រងធំធេងជាង5ឆ្នាំមុនទៅទៀតដូច្នេះគ្មាននរណាអាចបដិសេធផាត់ចោលមិនឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតទេនេះជាគោលការណ៍អ្នកប្រជាធិបតេយ្យទាំងអស់គោលការណ៍ជប៉ុនគោលការណ៍អូស្ត្រាលីដែលយើងបានឮប្រតិកម្មពីតំណាងរាស្ត្រអូស្ត្រាលីហើយគោលការណ៍សហភាពអឺរ៉ុបគោលការណ៍សហរដ្ឋអាមេរិកដែលគេថ្កោលទោសលោកហ៊ុនសែនហើយគេជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវគឺកម្លាំងនេះធំណាស់គឺជាការលើកទឹកចិត្តមួយដ៏សម្បើមចំពោះអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទនីតិចុងក្រោយនេះតើលោកមានពាក្យអ្វីផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរទេជាចុងក្រោយបាទ2នីតិបាទខ្ញុំជឿជាក់យ៉ាងច្បាស់ថានឹងមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាអ្នកខ្លះមិនព្រមចរចាយ៉ាងពិតប្រាកដហើយយកកំហឹងផ្ទាល់ខ្លួនរបស់ខ្លួនធ្វើជាលេសដើម្បីបិទផ្លូវនៃការចរចានោះឥឡូវយើងឃើញកលាសាកាន់តែច្បាស់ហើយពីព្រោះអ្នកនោះខ្លាចមែនតើខ្លាចប្រជារាស្ត្រខ្លួនឯងដឹងថាប្រជារាស្ត្រខ្លួនឯងមិនគ្រប់គ្រងដូច្នេះទៅរំលាយគណៈបកដែលធំជាងគេដែលប្រជារាស្ត្រគ្រប់គ្រងខ្លាំងជាងគេតែទង្វើបែបនេះឥឡូវនេះវាលេចធ្លោធ្វើឲ្យគេឃើញជាក់ស្ដែងទាំងអស់គ្នាហើយសូមបងប្អូនជនរួមជាតិកុំអស់សង្ឃឹមទង្វើអាក្រក់មិនអាចឈ្នះទង្វើល្អបានទេទង្វើអាក្រក់ឈ្នះតែមួយរយៈពេលទេតែនៅទីបញ្ចប់ទង្វើល្អនឹងឈ្នះទង្វើអាក្រក់អំពើល្អនឹងឈ្នះអំពើអាក្រក់ហើយឈ្នះជាស្ថាពរតើឈ្នះនឹងពេលណាទៅបានឈ្នះយើងធ្លាប់ឮលោកសំរៀងស៊ីនិយាយច្រើនណាស់ហើយមានប្រសាសន៍ច្រើនណាស់ហើយថានឹងឈ្នះនឹងឈ្នះតើឆ្នាំ2018នេះលោកមានសង្ឃឹមប៉ុណ្ណាដែរខ្ញុំនិយាយថាឈ្នះតាំងពីខ្ញុំនៅតែឯងតំណាងរាស្ត្រតែម្នាក់គត់ឥឡូវតំណាងរាស្ត្រយើងជាប់ឆ្នោតទោះជាគេលួចបន្លំសណ្ដឹកឆ្នោតឡើងដល់55រូបហើយបបោះឆ្នោតមែនទែនគឺយើងនឹងទទួលបានជាងពាក់កដាលរដ្ឋសភាហើយនឹងហើយនិយាយថាឈ្នះពេលដែលខ្ញុំនិយាយថាឈ្នះម្ដងឃើញថាពីមួយឆ្នាំទៅមួយឆ្នាំពីការបោះឆ្នោតមួយទៅការបោះឆ្នោតមួយឃើញថាជ័យជំនះគឺកាន់តែគៀកមកក្នុងដៃយើងហើយគឺប្រជាពលរដ្ឋនិងប្រជារាស្ត្រខ្មែរនឹងទទួលជ័យជំនះជាពំខានមិនមែនសំរងស៊ីឈ្នះមិនមែនគណៈបក្សសង្គ្រោះជាតិឈ្នះទេគឺខ្មែរឈ្នះខ្មែរឈ្នះដោយសារខ្មែររួបរួមគ្នាដោយសារតែខ្មែរស្រឡាញ់អំពើល្អហើយប្រឆាំងអំពើអាក្រក់អំពើអយុត្តិធម៌ខ្មែរស្រឡាញ់ជាតិខ្មែរស្រឡាញ់យុត្តិធម៌ខ្មែរនឹងឈ្នះឥឡូវយើងបញ្ចប់កិច្ចសន្ទនាត្រង់ពាក្យថាខ្មែរស្រឡាញ់យុត្តិធម៌ហើយខ្មែរនឹងឈ្នះនឹងត្រឹមនឹងចុះខ្ញុំបាទសូមអរគុណលោកសំរងស៊ីដែលបានផ្ដល់បទសម្ភាសផ្ទាល់នេះដល់ VTU អាស៊ីសេរីបាទខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះសូមជម្រាបលាបាទបានលោកនាងទើបតបានទស្សនាបទសម្ភាសរបស់លោកជុនច័ន្ទបុតជាមួយនឹងប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីជុំវិញការអំពាវនាវឲ្យលោកហ៊ុនសែនងាកមករកតុចរចារវាងអ្នកនយោបាយខ្មែរដើម្បីដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្ន